the really means to live life golden. Yeah, we're golden, baby girl, we're golden. They're about to see it shine, cause we're golden.បាទសុខគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីនៅថ្ងៃនេះគឺយើងនឹងត្រឡប់មកវិញជាមួយនឹង PUBG Mobile ហើយយើងនឹងលេងនៅបន្តិចទៀតនេះអូខេអញ្ចឹងគឺយើងចាប់តាម solo មកទៅពួកខ្ញុំឥឡូវនេះគឺវាចេញនេះវាចេញ version អង់គ្លេសឲ្យយើងហើយក្រាហ្វិកយើងអាចដាក់បានហើយនេះ HD បានអេហើយយើងមាន server ច្រើនទៀតមាន server Adobe server Amazon ហើយនឹង AC របស់យើងដែរអញ្ចឹងគឺខ្ញុំដាក់ AC ទៅពួកវា AC វាដើរលឿនជាងណាចុះ AC MI វាដើរចង់ចង់ចាញ់នឹងចង់ចាញ់រំអោះចាប់ដើមកាប់គូតរបស់យើងអូខេឥឡូវយើងចុះដំណាមរំនេះឯងអញ្ចឹងដំនេះមកកន្លែងតំបន់ចូលមកយើងរងតែប៉ះពួកណាខ្លះទេហើយដល់កៅហើយក៏តាមតែមានអ្នកចោះច្រើននៅកន្លែងនេះអូនៅអត់មានទេដែរយកសិនណាចាយកនឹងយកអីខ្លះហូលូឡាយជើងនោះបាំងភ្លើងមួយហ៎ទៀះឆាបល័យស្នេហ៍ Frying pan កូនងីស្រួលម៉ែលោកលោកមើលសិនអេតែចាញ់យកមកថ្លង់ស្បែកជើងនោះមែនតើបោះចាញ់សិនអីអត់មានមកណា
នួលអាតេះធំធំអត់បានរបស់ដំណាលតេះតូចតូចបានវិញអានោះវាធំពេកយើងលូតទៅវាញ៉ៃញ៉ៃពេកមានអារម្មណ៍វិលមកអូចូលទៅលឿននោះលឿនពីមួយសិនដាក់ដាក់ការនេះដែរហ្នឹងហើយអីអាយូឃីឌីមីWow! Easy, man! Oh, you made all my joke there, son. Here, son. That's him, that is, son. Wow! You're amazing! ចាំអញគេរត់តែមើលរត់តែបាញ់តែមួយនឹងមើលចាំបាត់ឆឹងមួយរត់តែមិញអូអូអូបាញ់មើលអត់ឃើញងាប់ដែរយកដល់ហ្វ
first aid ហ្នឹងចុងកន្លែងនេះឃីលបានច្រើនចុងមកគេចូលចាត់មកកន្លែងហ្នឹងមែនគេសាកសពអាមួយមិញនៅតែមិញដល់ឃើញហើយវ៉ាវអមេសិនផ្លេសនេះក៏កន្លែងឃីលបាន3 4ហ្នឹងចុំអាមួយមិញនេះមែនខ្ញុំបាញ់ងប់ទៅនឹងតាឯងទៅណាវាទៅណាបាត់ហើយម៉ាយយើងនៅក្រៅហ្សូនមិញដូចជាខ្ញុំអីទីខុសផ្លូវហ្នឹងទៅវិញទៅវិញវ៉ាវឃីម7យើងមើលឆ្វេងស្ដាំកែដូមានអស់លោកគាត់មក surprise យើងទៅលើខ្ញុំហើយទៅអើយនៅតាជប់ជប់មែនអូជុំមើលតែមួយជុំជុំជុំនោះយើងប៉ះអ្នកខ្លាំងណាស់អូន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 ូអីមែនទេអូយឃីល
12ហើយ12ហើយជុំសលេងដល់កសលេងខ្ញុំមកមើលខាងនេះបាទអូអូជិតជិតអូខ្ញុំមកស្កូបមើលក្រោយក្រោយសិនព្រោះថាមានអ្នកឡើងមកthì sẽ lấy đi nước mộng chứ trời thằng này bắn máu ơi wow.អូយមែនខ្សោយហ៎ជួយមកយកត្រូវចឹងអីសាំកហេមកយើងហ៊ីលសិនយើងហ៊ីលដាក់ឈាមដាក់អីសិនណាអោះអក្រោបអក្រោបឯលូតពីវាសិនព្រោះអានោះវាបាញ់ជាហើយជាវាបាញ់ងាប់ច្រើនអញ្ចឹងគេយើងចុះសាកសពនោះណែចេះហ្នឹងឯងក្របវាមានច្រើនណែអូមាន SKS ទៀតម្ដុំនេះដូចជាងាប់ច្រើនណែអឺសាកសពនេះនេះនេះហ្នឹងឯងអូបានអឺអានឹងចូលក្នុងហ្សូនឥឡូវនេះគឺយើងបាន15ឃីលហើយយើងមើលមើលសិនបើនៅក្នុងហ្នឹងដូចបាយបាយឆ្លុយមែនទេបាញ់ដូចផុយផុយវាសល់5អូនអ
ូនក្លៀកលែនហ្នឹងទៅនឹងចាំអត់មើលហ្សូនព្រោះហ្សូនជិតមកដល់ហើយវ៉ោនឹងសល់ពីរអ្នកដែរនឹងសល់ម្នាក់ដែរមួយនៅណាដែរគាត់ទៅបាញ់យកអើឯណាទៅអូយផាច់ក្រាបហើយក្រាបអូវ៉ាវchicken dinner wow wow oh okay អូឈ្មោះដល់កឈ្មោះដាក់សិតសៀងខេអីទៀតអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះហើយសង្ឃឹមថាយើងនឹងមានផាតក្រោយបន្តទៀតអូខេកុំភ្លេចចុច like វីដេអូអ្នកមួយផងហើយ subscribe channel នេះបាទសិនអ្នកមើលថ្មីថ្មីអូខេ bye bye I know I know that you like it like that I wait designer check the name on the tag white fox fur on my jacket excuse me that's